សូមគោរពអនុញ្ញាតជម្រាបសួរប្រិយមិត្តទាំងអស់អ្នកសិក្សានៅមេរៀនអង់គ្លេសនៅក្នុងប្រព័ន្ធ YouTube Channel គឺ Learn English for All of Us ក៏ដូចជា Page Learn English for All of Us ផងដែរថ្ងៃនេះខ្ញុំយកចំណុចមេរៀនក្នុងភាសាអង់គ្លេសចំនួន2ចំណុចមកបរៀនបងប្អូនគឺរបៀបក្នុងការប្រើប្រាស់ already and yet អញ្ចឹងពាក្យថា yet ឬក៏ already ប្រែថារួចរាល់ហើយពាក្យថា yet មានន័យថានៅឡើយទេអញ្ចឹងបងប្អូននឹងយល់អំពីរបៀបក្នុងការប្រើប្រាស់ថា yet គេប្រើក្នុងលក្ខខណ្ឌបែបណាហើយ already ប្រើក្នុងលក្ខខណ្ឌបែបណាឥឡូវដើម្បីកុំឲ្យខាត់ពេកបងប្អូនមករៀនជាមួយនឹងខ្ញុំដូចអូខេអញ្ចឹងនៅក្នុងការប្រើប្រាស់ពាក្យថា already ណា already នឹងគឺគេប្រើនៅក្នុងប្រយោគ affirmative sentence មានន័យថាប្រើនៅក្នុងប្រយោគ positive យកស្របណាហើយពាក្យថា yet គឺគេប្រើនៅក្នុង negative sentence ហើយនិង question sentence ណា negative sentence ឬក៏ question ឬក៏ interrogative ណា interrogative ឬ question មានន័យតែមួយមានន័យថាប្រើនៅក្នុងប្រយោគបរិសេធហើយនិងប្រយោគសំណួរអូខេអញ្ចឹងទីតាំងនៃការប្រើប្រាស់already ខ្ញុំយកចំណុចទី1គឺការប្រើប្រាស់ already ដែលប្រែថារួចរាល់ហើយឬក៏ប្រែថារួចស្រេចណាអញ្ចឹងគឺទីតាំងរបស់វាគឺបងប្អូនត្រូវប្រើ subject ហើយផ្លាស់ have ឬក៏ have នឹងគឺគេប្រើជាមួយ I you we they ប្រើជាមួយនឹង have ហើយ he she it has និយាយរួម subject ដែលជា singular ប្រើជាមួយ has subject ដែលជា plural noun ប្រើ have អូខេអញ្ចឹង subject ផ្លាស់ have ឬក៏ has ហើយផ្លាស់ already ហើយផ្លាស់ verb in past participle past participle មានន័យថា verb 3ណា verb ដែលបើយើងនិយាយពី verb ហ្នឹងប្រភេទនៃ verb ក៏ឲ្យឈ្មោះថា regular verb និង irregular verb បងប្អូនមេរៀននេះគឺសម្រាប់បងប្អូនដែលចេះខ្លះមកហើយណាអូខេអញ្ចឹងpast participle ហ្នឹងគឺប្រែថា verb 3ហ្នឹងសម្រាប់ regular verb គឺបងប្អូនគាត់ទៅថែម ed ជាការស្រេចហើយសម្រាប់ verb ដែលបញ្ចប់ដោយ ing ឈាំង y to ied ជាការស្រេចអូខេហើយសម្រាប់ irregular verb គឺបងប្អូនត្រូវចាំអូខេអញ្ចឹងខ្ញុំ back មកក្រោយពីរបៀបក្នុងការប្រើប្រាស់ already ហ្នឹងគឺបងប្អូនត្រូវប្រើ subject ផ្លាស់ have ឬក៏ has ផ្លាស់ already ហើយផ្លាស់ past participle អូខេអានឹងសម្រាប់ប្រយោគ positive ណាសម្រាប់ប្រយោគ positive ដែលប្រើ already ណាខ្ញុំឧទាហរណ៍ថា we have already written our reports we have already written our reports ពួកយើងនឹងបានសរសេររួចរាល់មកហើយនៅរបាយការណ៍របស់ពួកយើងអញ្ចឹងពាក្យ we have already written our reports អញ្ចឹង we នឹងគឺ subject ហើយ have នឹងគឺជា verb ហើយបន្ទាប់មកប្រើ already ហើយ written ឃើញណា written verb 3ក៏ឲ្យឈ្មោះថា verb past participle ហើយបានបន្ទាប់មកផ្លាស់ object មក our reports តើណា we have already written our reports អានឹងគឺរបៀបក្នុងការប្រើប្រាស់ already អូខេមួយទៀតMr. Ratha has already read the entire book Mr. Ratha has already read the entire book អញ្ចឹងពាក្យ has ឃើញប្រើអញ្ចឹងដូច្នេះបងប្អូនឃើញនៅក្នុងប្រយោគហ្នឹងគឺប្រើពាក្យ has ហ្នឹងគឺដោយសារតែ subject របស់វា Mr. Ratha ស្មើនឹងពាក្យ he ដែលជា third person singular ហ្នឹងគឺប្រើ has ណាបងប្អូនអូខេអានេះជាចំណុចទី1សរុបមកវិញខ្ញុំប្រើរំលឹកទៅដល់បងប្អូនថារបៀបក្នុងការប្រើប្រាស់ពាក្យ already គឺប្រើបន្ទាប់ពី have ឬក៏ has ហើយផ្លាស់ verb past participle មកហើយនៅក្នុងពាក្យថា already ប្រើនៅក្នុង affirmative sentence ឬក៏ positive sentence ប្រយោគស្រស់អូខេមកដល់ចំណុចទី2គឺរបៀបនៃការប្រើប្រាស់ពាក្យ yet នឹងមាន2របៀបណាបងប្អូនប្រើប្រាស់ទីតាំងនៃការដាក់ verb ទីតាំងនៃការដាក់
adverb yet ហ្នឹងគឺវាមានទីតាំងពីរទី1ចំណុចទី1ណាចំណុចទី1ហ្នឹងគឺប្រើ subject plus have ឬក៏ has ហើយ plus not plus verb past participle ហើយ plus yet នៅខាងចុងគេបងអស់អញ្ចឹងបើកាលណាបងប្អូនប្រើនៅក្នុងប្រយោគហ្នឹងដែលជាទម្រង់របស់វាជា negative បងប្អូនត្រូវយក yet ហ្នឹងមកដាក់ខាងចុងប្រយោគអញ្ចឹងខ្ញុំរំលឹកឡើងវិញទី1គឺ subject plus have ឬក៏ has plus not ហើយ plus verb participle អូខេ verb past participle ហើយ plus yet ហ្នឹងនៅខាងចុងហ្នឹងចំណុចទី1ខ្ញុំឧទាហរណ៍នៅក្នុងប្រយោគចំណុចទី1ណាឧទាហរណ៍ថា we haven't ឬក៏ we have not written our reports yet ឃើញ yet នៅខាងចុងណា yet នៅខាងចុងហ្នឹងគឺជាទីតាំងនៃប្រយោគដោយសារទម្រង់របស់វាជា negative បងប្អូនត្រូវចាំថាកាលណាដាក់ប្រយោគទម្រង់របស់វាជា negative yet នៅខាងចុងប្រយោគខ្ញុំឧទាហរណ៍ម្ដងទៀតណា we haven't written our reports yet ពួកយើងនឹងនៅមិនទាន់បានអានមិនទាន់បានសរសេរនៅរបាយការណ៍របស់ពួកយើងនៅឡើយទេឃើញ yet ហ្នឹងគឺប្រើនៅខាងចុងប្រយោគអូខេមួយទៀត the president hasn't decided what to do yet the president hasn't decided what to do yet ប្រធានាធិបតី the president ប្រធានាធិបតី hasn't ហ្នឹងគឺជា short form មកវាមកពាក្យ has not ណាប្រធានាធិបតីមិនទាន់បានធ្វើនៅសេចក្តីសម្រេចនៅអ្វីដែលនឹងត្រូវធ្វើនៅឡើយទេណា the president has not ឬក៏ hasn't decided what to do yet what to do yet ហ្នឹងគឺមានន័យថាអ្វីដែលត្រូវធ្វើនៅឡើយណាអញ្ចឹង president ប្រធានាធិបតីហ្នឹងមិនទាន់បានធ្វើសេចក្តីសម្រេចថានឹងត្រូវធ្វើអ្វីនៅឡើយទេអញ្ចឹងអាហ្នឹងគឺ yet នៅទីតាំងនៅខាងចុងប្រយោគកាលណាបងប្អូនប្រើប្រយោគ negative គឺទីតាំងរបស់ yet នៅខាងចុងប្រយោគអូខេមកដល់ចំណុចទី2ណាបងប្អូនមកដល់ចំណុចទី2គឺការប្រើប្រាស់ yet បន្ទាប់ពី have ឬក៏ has ណាបន្ទាប់ពី have ឬក៏ has នៅក្នុងប្រយោគនេះគឺជាប្រយោគ positive ប៉ុន្តែអត្ថន័យរបស់វាគឺ negative អត្ថន័យរបស់វាគឺជាប្រយោគបដិសេធអញ្ចឹង subject plus have ឬក៏ has ហើយ plus yet plus verb infinitive កាលណាបងប្អូនប្រើពាក្យ verb infinitive ហ្នឹងគឺមានន័យថា verb ហើយ to plus to ណាអូខេអញ្ចឹង subject plus have or has អូខេ subject plus have or has plus yet plus verb infinitive verb to ណាឧទាហរណ៍ថា John has yet to learn martial art John has yet to learn martial art John ហ្នឹងគឺមិនទាន់បានរៀននៅក្បាច់គុនទេអញ្ចឹង martial art ប្រែទៅក្បាច់គុនឃើញបងប្អូនប្រយោគហ្នឹងគឺជាប្រយោគ positive ទេក៏ប៉ុន្តែប្រែបដិសេធកាលណាបងប្អូនអត់ប្រើពាក្យ not គឺ yet នៅបន្ទាប់ពី have ឬក៏ has អូខេមួយទៀត we have yet to decide what to do with the money we have yet to decide what to do with the money ពួកយើងអត់ទាន់បានសម្រេចថានឹងយកលុយទៅធ្វើអ្វីទេណាប្រែថាពួកយើងអត់ទាន់បានសម្រេចថានឹងយកលុយទៅធ្វើអីទេអញ្ចឹង decide what to do ហ្នឹងគឺប្រែថាសម្រេចថាយកអ្វីទៅធ្វើដោយលុយជាមួយនឹងលុយមានន័យថាយើងអត់បានសម្រេចចិត្តថានឹងយកលុយទៅធ្វើអ្វីទេអូខេអញ្ចឹងបងប្អូនឃើញឃើញ yet អូខេអញ្ចឹងបងប្អូនឃើញទីតាំង yet នៅក្នុងទីនេះគឺវាប្រើបន្ទាប់ណាវាប្រើបន្ទាប់អំពី have or has ហ្នឹងគឺជាប្រយោគ positive ក៏ប៉ុន្តែអត្ថន័យនៃការប្រែគឺ negative
ok chẳngខ្ញុំសង្ឃឹមថាបងប្អូនយល់អូខេជួបគ្នានៅវីដេអូក្រោយៗទៀតហើយកុំភ្លេចតាមដាននៅវីដេអូក្រោយៗទៀតបាទ